ន់យ៉ាងច្រើនទឹកធប់បាទរួមមានទ្រទួល LG 43.5 រង្វាន់ម៉ូតូ Honda Summer X បាទ2018 30រង្វាន់និងរង្វាន់ហុំផ្ទះមេកុង3សន្លាងមួយរង្វាន់កម្មវិធីចាប់ផ្ដើមពីថ្ងៃទី1ដុល្លារដល់ថ្ងៃទី30ធ្នូបាទយ៉ាងរួមរាន់ឡើងបាទ2018តែម្ដងសម្រាប់តំណងលេខទូរស័ព្ទ023 808 098ឬ Facebook ISI Steel បាទកុំភ្លេចសួររកសัญลักษณ์ឆ្នោតនៅក្រុមដេប៉ូចែកចាយទូទាំងប្រទេស ISI Farm ជាប់ខុនជីនីរ៉ន ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទបាទសម្រាប់ផ្ទះមេកុងវិញបាទសម្រាប់បងប្អូនបាទរស់នៅតាមបណ្ដាខេត្តតាកែវនិងកំពង់ចាមដែលមានដីហើយមានបំណងចង់សង់សង់ផ្ទះស្អាតទំនើបគុណភាពខ្ពស់តម្លៃសមរម្យនិងសាងសង់ឆាប់រហ័សបាទសូមដំណាក់ដំណងផ្ទះមេកុងឬមកទស្សនាផ្ទះគំរូដោយសេរីនៅទីតាំង3កន្លែងទី1គឺនៅក្នុងបរិវេណរោងចក្រដំបូលខៀវផ្លូវវែងស្រេងទីនេះខ្ញុំពេញទី2គឺនៅក្រុងដូកៅជាប់នឹងសាខាក្រុមហ៊ុន ISI Steel បាទខេត្តតាកែវទី3នៅស្រុកកំពង់សៀមជាប់នឹងក្រុមហ៊ុនបាទសាខាក្រុមហ៊ុន ISI Steel ខេត្តកំពង់ចាមបាទតំណងលេខទូរស័ព្ទបាទកត់ទុក023 88 00 98បាទ023 88 00 98ផ្ទះមេកុងសម្រាប់គ្រួសារខ្ញុំផ្ទះមេកុងផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទលោកអ្នកការបញ្ជាការប្រគុណលោកសង្វៀនគឺលោកទេសរិនបាទកាលទី1រោង1បាទទស្សនាការប្រគួតគូអន្តរជាតិមិត្តភាពអន្តរជាតិទី2ការប្រគួតមិត្តភាពទី1បាទរបងមុនគឺការប្រគួតដណ្ដើមសំបន្ទូតែគូនេះគឺមិត្តភាពតែមិត្តភាពមិនមែនអាមិត្តភាពនោះវាយអត់មិត្តភាពសុភាពទេបាទមិត្តភាពវាយអត់សុភាពទេបាទវាយបីគាត់ជិះតុងរៀនគាត់ពីជើងរត់ទៅប្លុកជើងស្ដាំរបស់រ៉ាមីបារ៉ាមីជើងតែគាត់ហ៊ុនហ៊ុនមែនទេបាទមើលកន្លងថៃដៃរបស់រ៉ាមីបាទដើរលុកដៃដេញដៃដេញដៃចាប់អោបធ្វើឲ្យកើតធ្វើកើតទៅធ្វើធ្វើកើតញ៉ៃសិនបាទសម្រាប់លោកយ៉ាងកដាលខាងនេះគុកជាបន្តគាត់ជើងក្រោលរបស់រ៉ាមីសងជើងក្រោលរបស់បាទលុកដៃគាត់ជើងទៀតរបស់រ៉ាមីបាទយ៉ាងម៉េចលោកយ៉ាងកដាលរួមសិនព្រោះថាបៃមិញជាប់ខ្សែសង្វៀនរបស់ឯកជឿទៅទៀត7 8 8វាយបានវាយគាត់បានទៀតបាទបារ៉ាមីឲ្យដាក់ស្ដាប់ទៅដៃទៀតល្អណាស់បាទលោកកណ្ដាលមិនឈប់តែម្ដងបាទត្រឹមតែមួយទឹកសម្រាប់លោករ៉ាមីជាលើកដំបូងរបស់គាត់ធ្វើឲ្យបាទក្រាមកបាទប្រមុននៅថៃសឹងតែមិនជឿថារ៉ាមីធ្វើបានល្អដូចនេះក្នុងនេះល្អពេកហើយបាទមិនទាន់ដល់2នាទីស្រួលបួលផងព្រោះតែកជនជ័យជំនះដោយលោកអញ្ញាកដាបញ្ឈប់តែគូនៅក្នុងទឹកទី1បាទមកលើបង្គុលក្រហមលោករ៉ាមីបាទក៏មានដំណឹងល្អមួយទៀតផងដែរផលិតផល ISI Farm លើកទឹកចិត្តឧបត្ថម្ភចំនួន400,000អូយបាទ ISI ផាមពិតជាធ្វើក៏ក្រើកសៃវាជារៀងរាល់សប្តាហ៍តែម្ដងបាទមើលរ៉ាមីមុននឹងតន់ឧបត្ថម្ភទៅសួរតិចមើលអត់ដែរអន្តរជាតិទេហើយចាំមកថ្ងៃនេះមកដល់ដាក់គេពងប៉ាំងពងប៉ាំងស្លាប់ទឹកមួយចឹងបាទអត់ដែរបងនិយាយទៅដូចកាលហ្នឹងដូចមានអារម្មណ៍ថាចង់វាយហ្មងពេលប៉ះអន្តរជាតិហើយចុះយើងអាចព្រៀបព្រៀបទេចង់វាយចង់មកគូននឹងប៉ះគុនខ្មែរប៉ះគុនថៃមួយណាដែលចិត្តយើងកញ្ជ្រោលចង់វាយច្រើនជាងចិត្តតែខ្ញុំកញ្ជ្រោលចង់ប៉ះគឺគុនថៃប៉ែជាមួយថៃបើខ្មែរអត់សូវដូចអត់ដូចអត់សូវចង់វាយតែបើអន្តរជាតិគឺចង់ដល់អារម្មណ៍ខ្លួនឯងចង់ហ្មងនិយាយពីអារម្មណ៍បាទសុំសុំសំសួរមួយទៀតបាទអារម្មណ៍ណាដែលសម័យថាយើងឆាប់បានប្រកួតអន្តរជាតិឆាប់ឆាប់ដល់ឋានៈហ្នឹងទេពីមុនមកដូចអត់សូវនឹកស្មានទេអត់សូវស្មានតែការតស៊ូការខំប្រឹងប្រែងរបស់ខ្ញុំហើយនឹងលោកគ្រូដែលខ្ញុំលោកគ្រូរបស់ខ្ញុំដែលគាត់បានបង្វឹកបង្រៀនរបស់ខ្ញុំហើយក៏អប់រំខាងCNC គាត់ជួយផ្ដល់ឱកាសអញ្ចឹងខ្ញុំក៏កាន់តែបង្កើនការហ្វឹកហាត់និងសុបាយហ្មងបាទអរគុណច្រើនបាទឥឡូវនេះសូមគោរពតំណាង ISI Farm បាទនេះ400,000រៀលសូមសំឡេងគាំទ្រដល់លោករ៉ាមីនិង ISI Farm មួយទៀតមក
บัดอกุนจรานปัตตุสเนกจน